ភាវិចិត្រស៊ីថនខ្ញុំវិចិត្រនិយាយថាបើកោតស្រួលទេមានប្រវ៉ាអីទេគាត់ដាក់នេះនឹងឲ្យគេមាន software មានអីមកស្រាប់ហ្នឹងខ្ញុំមកបងមាន software អា software សម្រាប់ដាក់ឲ្យវាលយតែដល់ពេលហើយទៅវិចិត្រហាអត់ចង់អត់ចង់ដាក់ប្រគួតតែខ្ញុំចង់ឲ្យដាក់ប្រគួតយើងដាក់ចង់ចេះអត់ទេខ្ញុំចង់ឲ្យប្រគួតហើយដល់ពេលឥឡូវគេអត់ប្រគួតហ្នឹងណាប្រគួតឈ្នះវិញវិចិត្រក៏មិនអន់ប្រមាណដែរចាប់ប៉ិតវិចិត្រនិយាយចិត្តកោតគេមិនដាក់មកទេហ្នឹងហើយគេកោតដោនឡូតពីអ៊ីនធឺណិតហ្នឹងហើយកោតដោនឡូតពីអ៊ីនធឺណិតបើប្រគួតនៅសាលាយើងគ្រាន់តែយកលឿនទេតែលឿនស្ដាក់គេក៏ចង់បានលឿនប៉ុន្តែបើលឿនហ្នឹងក៏វិញរបស់ដល់ណាដំណើរការអត់គាត់គឺយើងទៅគួរណាស់ឈ្នះទិញរបស់អូសៃហ្នឹងគេតែលោកទិញមក2000មក2ការ៉េចាំមួយទៀតនេះហ្នឹងតែលឿននិយាយចិនរបស់ខ្ញុំទិញចិត្តវៀតណាមមកពីណា